จ้าจะมีเพื่อนพวกแม่บ้องๆเด้อคนนี้นี่ខ្ញុំឈ្មោះណាតាយ៉ាដែលសម្ដែងជាតួអង្គស៊ូនៅក្នុងរឿងមនុស្សបាបចាតាមរយៈការអានខមមិនរបស់បងប្អូនដែលអ្នកគ្រប់គ្រងជាមួយនឹងរឿងមនុស្សបាបចាខ្ញុំឃើញថាមានបងប្អូនយើងមួយចំនួនគាត់បានខឹងទៅកាន់ស៊ូនចាថាហេតុអីបានជាស៊ូនស្លូតខ្លាំងហ្មេចាហេតុអីបានជាស៊ូនធ្វើសពគ្រប់បែបយ៉ាងចាដើម្បីអីចាទ្រាំដើម្បីអីហេតុអីបានជាល្ងងចា ក៏ប៉ុន្តែហេតុផលទាំងអស់ហ្នឹងគឺដោយសារតែសួងស្រឡាញ់កូនចាទឹកចិត្តម្ដាយមានឲ្យកូនចាចង់នៅមើលថែកូនទោះបីជានៅក្នុងនាមជាអ្នកបម្រើក៏ដោយចាហើយរឿងមួយទៀតគឺដោយសារតែការស្រឡាញ់ប្តីក៏ដូចជាគោរពជាមួយនឹងពាក្យសន្យាត្រីចាដែលគាត់សន្យាថានៅពេលដែលគាត់រៀនចប់គាត់ត្រឡប់មកវិញគាត់នឹងកសាងគ្រួសារតូចកក់ក្ដៅជុំគ្នាចាមានកូនមានប្តីមានប្រពន្ធចាហើយក្តីសង្ឃឹមមួយហ្នឹងហើយដែលជាកម្លាំងចិត្តរបស់ស
anh bàn bàn đánh tranh bị tẹt ta chạy chỉ vật bỏ xuống mũi nè nâng miên rừng ấy cả lang mà to nhưng chẳng công phải rong chăm tam đan tu sơn mà to tiệt ná chả và con cha chấm điệp đi bye bye sai riêng chỉ vật riêng menu bạp miên sai chôn tu sơn à riêng rót khay pro hoa sọc về liêng mang phẩm bôn chụp lơ kinh chợ tu tu bay yon nâng facebook youtube sastra film